ឥឡូវយើងបន្តមកទៀតណា យើងដល់ម៉ោងយើងបន្តលំហាត់គណិតជាងទៀតហើយ យើងដាក់ផលគុណកតាលំហាត់លេខ9ដដែលណា។ អញ្ចឹងបងអូនណានេះចុច share មួយ មិនទាន់ share មួយទៅណា។ តោះយើងធ្វើទាំងអស់គ្នាណា ទាញប៊ិចទាញភៅមកចាប់ដើមធ្វើ។ អូខេ តោះ អញ្ចឹងដាក់កំសោងក្រោមជាផលគុណកតានេះ ចូលដល់ខ្ទង់ C។ អូខេ អញ្ចឹងមិនមើលដាក់ផលគុណកតាមានស្អីដូចគ្នាដែលអាចយកជាកតាកើតទេ? អត់ទេណា មើលទៅ។ ប៉ុន្តែអានេះក៏កលេចឃើញ យើងគ្រាន់តែកលេចឃើញវាចូលរូបមន្តនេះ3តួនេះណា។ អញ្ចឹងមុនចូលរូបមន្ត អូនឯងក្តោបដាក់មុខកញ្ចក់នេះសិន នេះមើលចាប់អារម្មណ៍ អូនឯងយកចិត្តទុកដាក់ឡើងហ្នឹងមែនទេ? នេះអូខេ 3 លោកគ្រូសេ3ដដែល 3កតា x បូក1 ដកមានសញ្ញាដកនៅពីមុខនេះ។ លោកគ្រូចង់ដាក់វងកញ្ចក់ គោលបំណងលោកគ្រូចង់ដាក់វងកញ្ចក់ក្តោបនេះ ដាក់វងកញ្ចក់ វងកញ្ចក់ក្តោបអាលេខទាំងប្រមាណហ្នឹង ប្រមាណតួហ្នឹង។ ប៉ុន្តែពេលដាក់វងកញ្ចក់មានសញ្ញាដកនៅពីមុខ អូនត្រូវចាំ កាលណាមានសញ្ញាដកនៅពីមុខ អាហ្នឹងអាខាងក្នុងហ្នឹងត្រូវតែដូរសញ្ញាទាំងអស់ អាហ្នឹងត្រូវចំណាំ វាត្រូវចាំ។ អញ្ចឹងធ្វើលំហាត់កន្លែងខ្លះពឹងលើចំណាំផងណា។ ចំណាំកន្លែងហ្នឹងគឺ x ការ៉េ ដូរក៏ដូរសញ្ញា អានេះ2 2x ដូរទៅបូក 2x លេខ1ដកដូរមកបូកណា ដូរមកបូក។ ចឹងវាត្រូវតែអូនឯងចំណាំអាហ្នឹង សញ្ញាកាលណាមានសញ្ញាដកនៅមុខ យើងលុបវងកញ្ចក់ យើងដាក់វងកញ្ចក់ទៅ អាកន្លែងហ្នឹងគឺមានដូរសញ្ញា អូខេណា។ អានេះវាមិនខុសពីយើងថាចាប់សញ្ញាដកជាកតា យកសញ្ញាដក សញ្ញាដកយើងដាក់វងកញ្ចក់ទៅ យកសញ្ញាដកជាកតារួម នេះសញ្ញាដក សញ្ញាដក សញ្ញាដក ឬក៏យើងគិតថាអានេះជាលេខមេគុណវា1 មេគុណវា1ទៀត អានេះមេគុណវា1 ចាប់1ដក1ជាកតាក៏បាន យើងគិតដល់កម្រិតហ្នឹងក៏បានដែរ តែមិនបាច់និយាយឲ្យច្រើន នាំតែនេះយើងចំណាំយកណា មិនបាច់និយាយរឿងច្រើន យើងចំណាំយក ចាប់ដាក់ទៅសញ្ញាដក ចាប់សញ្ញាដកមកក្រៅវងកញ្ចក់នេះ សញ្ញាដកនេះ អាហ្នឹងខាងក្នុងហ្នឹងដូរសញ្ញា។ ប៉ុន្តែបើសិនជាចុះលោកគ្រូសួរថា ចុះលោកគ្រូបើសិនជាអានេះសញ្ញាបូក បាទ ហ្នឹងសញ្ញាបូក បាទ ហ្នឹងសញ្ញាបូក អាខាងក្នុងមិន អាខាងក្នុងមិនអត់អី អញ្ចឹងដដែល ប្រធានវាដកសេដកអញ្ចឹងដែរណោះ។ អញ្ចឹងប៉ុន្តែបើសិនអូនឯងអាហ្នឹងវាត្រូវតែចំណាំ បើមានសញ្ញាដកអញ្ចឹង សញ្ញាដកប្រធានលំហាត់វាដក យកសញ្ញាដកក្រៅវងកញ្ចក់ ដាក់សញ្ញាដកជាកតា ដាក់សញ្ញាដកជាកតា គឺជាងចែកដកហ្នឹង ចែកដាក់សញ្ញាដកជាកតា ចែកដក ដាក់ដកអញ្ចឹងវាអាខាងក្នុងដូរមកបូក។ អូខេ អូនតហ្នឹងណា។ អញ្ចឹងអានេះយើងធ្វើវាទៅចូលរូបមន្តនេះមួយ វាមានរូបមន្តនេះណា វាចូលរូបមន្តនេះ រូបមន្តនេះគេរូបមន្ត a ការ៉េបូក 2ab បូក b ការ៉េ។ អញ្ចឹងរូបមន្តហ្នឹងស្មើអីគេអូន? រូបមន្តហ្នឹងគឺស្មើថាមកឆ្លើយមក a ការ៉េបូក 2ab បូក b ការ៉េ គឺស្មើ a បូក b លើកជាការ៉េ រូបមន្តវា។ អូខេ អញ្ចឹងអាហ្នឹងធ្វើអាហ្នឹងវាចូលអាហ្នឹង ធ្វើអាហ្នឹងឲ្យចូលទៅចូលទម្រង់ x ការ៉េត្រូវជាមួយនឹង a ការ៉េ x ការ៉េនេះត្រូវគ្នាហើយ អានេះ2មានលេខ2ហើយ តួ a ចុះ b។ អញ្ចឹងយើងធ្វើអាហ្នឹងឲ្យចូលទម្រង់ហ្នឹងមក ធ្វើអាហ្នឹងនេះអូនមើលណា តោះនេះតោះណា មើលនេះ x ការ៉េ មើលមើលយកចិត្តទុកដាក់ x ការ៉េត្រូវហើយណា បូក2 មើលមេគុណ2 សរសេរនេះលេខ2ដែរ 2គុណ x 2គុណ x 2គុណ a ណា 2គុណ a គុណ b គុណ b គឺគុណនឹងលេខ1។ អូខេ តោះនេះណា បូក b ការ៉េលេខ1នេះ លេខ1នេះ1ការ៉េ អូនតោះនេះសួរថាបានលេខ1នេះមកពីណា? បានលេខ1នេះគុណមកពីណា? លេខ1ហ្នឹងយើងជាតួ b នេះពី a គុណ b a 2ab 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 អញ្ចឹង b វាលេខ1។ អញ្ចឹងមិនដាក់លេខក្រៅពីលេខ1បាន ឬដាក់លេខក្រៅលេខ1 ដាក់លេខផ្សេងពីលេខ1អត់ត្រូវ ព្រោះដាក់លេខឲ្យមកថាឥឡូវលោកគ្រូចង់ដាក់លេខ2 ឲ្យមកដាក់លេខ2 2គុណ2វា4 4លើសប្រធានដើម។ អូខេ អត់តោះណា ប្រធានដើមវាមានតែ 2x ប្រធានដើមមានតែ 2x ចា នេះមានលេខដាក់នេះគឺលេខ4 អញ្ចឹងលើសខុសពីដើមពីលើមក អញ្ចឹងអត់ទេ ធ្វើឲ្យវានៅតម្លៃរក្សាតម្លៃវានៅដដែល ដាក់ជាផលគុណកតា គ្រាន់តែដាក់ជាផលគុណកតា គេអត់មានស៊ីសង អត់មានអីកណនីអីឲ្យបាត់បង់លេខតាណាទេ អញ្ចឹងវាធ្វើវានៅដដែល លេខតម្លៃវានៅដដែលទេ វាគ្រាន់តែខុសរូបរាងពីទម្រង់ពន្លាតឲ្យក្លាយជាផលគុណកតាប៉ុណ្ណឹងឯង ប៉ុន្តែតម្លៃវានៅដដែល អូនយល់ហ្នឹងណា។ អញ្ចឹងនេះគុណនឹង1 គុណ1តួ b អញ្ចឹងអាកន្លែងនេះ b ការ៉េ b ការ៉េឃើញណា កន្លែងនេះ b ការ៉េ អញ្ចឹងលេខ1 លេខ1អាចកែទៅជា1ការ៉េបាន លេខ1នេះដើរតួអាចប្រែប្រួលតាមកលៈទេសៈ ពេលណាគេត្រូវការវាគីបដាក់គីបបាន កាលណាត្រូវការវាស្វ័យគុណ4ដាក់ស្វ័យគុណ4 ព្រោះលេខ1ស្វ័យគុណប្រមាណក៏1។ អូខេ យល់ទេ? អញ្ចឹង1នេះដើរតួជាមួយការ៉េ អញ្ចឹងវាคล้ายទៅជារូបមន្តអាហ្នឹងណា វាទៅជាអីគេ ទៅជាអី? a ការ៉េបូក 2ab a ការ៉េបូក 2ab បូក b ការ៉េស្មើ a បូក b លើការ៉េ តោះណា a ការ៉េបូក 2ab បូក b ការ៉េស្មើ a បូក b លើការ៉េ។ អញ្ចឹងប៉ុន្តែអានេះមិនមែន a ណា អានេះ x ហ្នឹង។ អញ្ចឹងដូរអាហ្នឹង អានេះតួ a អានេះតួ b អញ្ចឹងវាទៅជា a បូក b លើការ៉េ ទៅជា x បូក 1 លើកជាការ៉េ មិនយល់ទេ? អញ្ចឹងលោកគ្រូសរសេរតែខាងនេះ ដោយសារវាធ្វើតែខាងនេះ បញ្យល់តែខាងនេះ ព្រោះខាងនេះអត់មានអីធ្វើ យើងសរសេរដដែលដដែលតែអញ្ចឹងបាន លោកគ្រូមិនតាន់សរសេរហ្នឹងបញ្យល់ ប៉ុន្តែពេលធ្វើលំហាត់ធ្វើ យើងសរសេរព្រមគ្នាហ្នឹង យល់ទេ? x បូក 1 ហេកាលនេះអញ្ចឹង អញ្ចឹងឥឡូវបានហើយ ចប់ហើយ។ ដល់ពេលនេះគឺដាក់ជាផលគុណកតា យើងមើលអូនឃើញមាន x បូក 1 ដូចគ្នា អានេះ x បូក 1 អានេះ x បូក 1 អាចយក x បូក 1 ជាកតា ប៉ុន្តែអារម្មណ៍របស់យើងត្រូវគិតថា x បូក 1 នេះ x បូក 1 ឡើយនេះ x បូក 1 នេះគឺវាមាន2តួ x បូក 1 ការ៉េហ្នឹង x បូក 1 ការ៉េហ្នឹងគឺវានៅក្នុងហ្នឹងគឺមាន x បូក 1 ផងមួយទៀត x បូក 1 មួយទៀត ពីរតួណា។ អញ្ចឹងកាលណាគេយកមកកតាចេញ គឺត្រូវសល់មកកតាទៀត អូខេណា។ យក x បូក 1 ចេញជាមកកតា យក x បូក 1 មកកតាមកដាក់ជាផលគុណកតា ដាក់ជាកតារួម អាហ្នឹងគេហៅថាកតារួម។ អានេះក៏មាន x បូក 1 អានេះក៏មាន x បូក 1 អញ្ចឹង x បូក 1 ហ្នឹងគេលើកយកមកដាក់ជាកតារួម អូខេ រួមវាពីរដុំ ដាក់មករួមតែម្ដុំ ធ្វើតែម្ដុំ។ អញ្ចឹងអានេះ x បូក 1 នេះគេយកចេញមកក្រៅ អាកន្លែងហ្នឹង អានេះអាសញ្ញាដកនេះ សញ្ញាដកមួយនេះ នេះសញ្ញាដក។ អញ្ចឹង x បូក 1 នេះលោកគ្រូយក x បូក 1 ចេញអាតួកន្លែងហ្នឹង អាកន្លែងហ្នឹងវាមាន2តួ មានលេខ3ផងអូនណា មានលេខ3ផង មាន x បូក 1 ផង។ ដល់ពេលគេលើក x បូក 1 ចេញ អាហ្នឹងគេថាចែក តែពិតវាចែក x បូក 1 ចេញ អញ្ចឹងអាហ្នឹងវានៅសល់តែលេខ3 ឯកន្លែងតួហ្នឹង តួហ្នឹង ឃើញទេ? ចាប់ជាផលគុណកតាហ្នឹងមានន័យថាគេចែកតែចែកនឹង x ចែកនឹង x បូក 1 អូខេ។ អដល់ពេលអានេះ2តួ 2ដុំ 2ដុំ ចាប់មួយដុំចេញ ចែកមួយដុំចេញ នៅសល់មួយដុំទៀត នៅសល់ x បូក 1 អូនតន់ហ្នឹងឯង។ នេះវងកញ្ចក់ជាន់លើវងកញ្ចក់ តាមពិតអាវងកញ្ចក់ពីរជាន់ចឹង អាហ្នឹងគេសេនឹងគៀបណា ឬក៏បើយើងមិនសេនឹងគៀបក៏បាន ប៉ុន្តែយើងសេវងកញ្ចក់ឲ្យធំ ឲ្យក្របលើវងកញ្ចក់តូចនេះដែរ អូខេ។ យើងលុបវងកញ្ចក់អាក្នុងស៊ីសង អញ្ចឹងវាទៅជា x បូក 1 អានេះលេខ3 នេះសញ្ញាដកនៅមុខវងកញ្ចក់ កាលណាយើងលុបវងកញ្ចក់អាក្នុងដូរសញ្ញាវិញ អញ្ចឹងអាហ្នឹងទៅឲ្យមកកាលពីលើ កាលពីមុនវាសញ្ញាដកមុខ សញ្ញាដកនៅមុខ ចេះយើងចង់ដាក់វងកញ្ចក់ អាក្នុងដូរសញ្ញា ដល់ពេលយើងចង់លុបវងកញ្ចក់ សញ្ញាដកនៅមុខ ចឹងអាក្នុងដូរសញ្ញាទៅវិញ ដូរទៅវិញ ចឹងអានេះដូរអី ចឹងដូរអានេះដក ចឹង x ដក1 មិនតាន់ណា មួយមួយអូនមើលមួយមួយ អូខេ មួយទៀត មកបន្តទៀតចប់ហើយ។ ចឹង x បូក 1 កតាអីគេស៊ីសង ស៊ីសងយកលេខ3 លេខជាមួយលេខ លេខដែលអត់មានអធិ លេខសុទ្ធ លេខ3 លេខ3អត់មានអធិ លេខ3ស៊ីសងមួយលេខ1 3ដក1សល់ប៉ុន្មានអូន? សល់ប៉ុន្មាន? សល់2 ចឹង2ដក x អូខេ នេះជាចម្លើយរបស់វា មិនដែរតោះនោះ តោះនេះ តោះហ្នឹងណា អូខេ។ អញ្ចឹងឥឡូវឲ្យយល់អត់តហ្នឹង យើងចូលក្នុង D ក្នុង D ណា មកក្នុង D មួយទៀត ក្នុង D អូខេ។ អញ្ចឹងក្នុង D យើងមើលណា អញ្ចឹង 2x ដក5លើកជាការ៉េ នេះដាក់វងចកអញ្ចឹងដែរ ដាក់អញ្ចឹងដែរ ដាក់ដូចអាហ្នឹងដែរ នេះដុំដាក់វងចក អានេះដូរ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  មិនដូរទៅអី ដូរទៅ 4x ការ៉េដក 4x ការ៉េដក25 មិនដែរតោះ នេះខុសសញ្ញានឹងមួយ ដូរសញ្ញា ដាក់វងកញ្ចក់ ដាក់វងកញ្ចក់ចូល សញ្ញាដកនៅពីមុខ ដូរសញ្ញា ដល់ក្រោយមកមិនទៀត ក្រោយមក 2x ដក5ទៅសេដដែលណ អានេះវាចូលរៀង អានេះវាចូលរៀង 4x ការ៉េនេះវាទៅជា 2x លើកជាការ៉េ មិនតាន់ឡើយហ្នឹងហ៎ លេខ4នេះ2ការ៉េអូនណា អាលេខ 4x ការ៉េហ្នឹង អាលេខ4ហ្នឹងវា2ការ៉េ x ក៏ការ៉េ ដល់ពេលការ៉េការ៉េទាំងពីរអញ្ចឹងគេក្តោបបាន 2x ការ៉េតែមួយ អូខេ តោះអាហ្នឹង ចុះ25 25មិន5ការ៉េ ដូរទៅសេទៅ5ការ៉េ ចុះលោកគ្រូទៅសេទៅអញ្ចឹងធ្វើអី? សរសេរទៅអញ្ចឹងដើម្បីអី? ដើម្បីគោលបំណងវាចូលរៀង a ការ៉េដក b ការ៉េ រូបមន្ត a ការ៉េដក b ការ៉េស្មើអី? a ការ៉េ រូបមន្តនេះលោកលុបអានេះចោល រូបមន្ត a ការ៉េដក b ការ៉េចូលរូបមន្ត a ការ៉េដក b ការ៉េវាស្មើនឹងអីអូន? ថាមកថារូបមន្ត a ដក b កតា a បូក b។ ចឹងណាចាអាហ្នឹងចូលហ្នឹងឥឡូវតួ a នេះ a ការ៉េនេះ b ការ៉េនេះលេខ5អញ្ចឹង a ដក b កតាបូក b វាទៅជាស្អីកន្លែងហ្នឹងទៅជាស្អីអញ្ចឹងស្មើអីគេស្មើ 2x ដក5លើកជាការ៉េដកកន្លែងនេះវាទៅជា2ដុំទៅជា a ដក b កតា a បូក b វាទៅជា a ដក b កតា a បូក b ទៅជាអី a ឥឡូវតួ a អូនឯងនិយាយមកតួ a លេខប៉ុន្មានតួ a 2x ចឹងអាហ្នឹង c 2x អដក b b វាលេខ5 c លេខ5 a ដក b កតា a បូក b 2x បូក5អូនតោះណាឥឡូវតមកទៀតចាំមើលនេះអានេះវាលំនាំអានេះដែរនេះមានលំនាំអានេះ2ដុំការ៉េមាន2ដុំហើយចឹងចាប់មួយដុំចេញមានលំនាំដូចគ្នាឃើញទេអូនមើលអាហ្នឹងអញ្ចឹងអូនឯងថ្លឹងថ្លែងពីអានេះមកហើយមកមើលអានេះមានអីដូចគ្នា x ដក5លើកជាការ៉េវាមាន2ដុំវាមាន x ដក5 x ដក5លើកជាការ៉េហ្នឹងវាមានន័យថា x ដក5កតា x ដក5អញ្ចឹងវាមាន2ដុំបែបហ្នឹងយើងចាប់យកមួយដុំជាកតាវានៅសល់មួយដុំទៀតអញ្ចឹងចម្លើយរបស់វាយ៉ាងម៉េច 2x ដក5ចាប់ជាកតារួមអានេះវានៅសល់ 2x ដក5មួយដុំអានេះនៅសល់អីគេនៅសល់អាណាអញ្ចឹងណាហើយយ៉ាងម៉េចស៊ីសងមកហើយដាក់ចម្លើយ comment ឲ្យលោកគ្រូផងធ្វើមើលអូនធ្វើបន្តទៀតបានទេសល់ចម្លើយប៉ុណ្ណឹងធ្វើបានទេនេះលោកគ្រូធ្វើឲ្យធ្វើប៉ុណ្ណឹងខ្ទង់ D អញ្ចឹងខ្ទង់ D ចម្លើយវាឃើញប្រមាណណាធ្វើតមកទៀតអូខេណាធ្វើបានទេប៉ុណ្ណឹងខ្ញុំជឿថាប្រកាសជាធ្វើបានអូនណាជឿនេះមើលលំនាំមកខាងនេះផងអូខេណាចឹងប៉ុណ្ណឹងចុះកុំភ្លេច comment ចម្លើយឲ្យលោកគ្រូផងធ្វើចម្លើយមកតអូខេអញ្ចឹងប៉ុណ្ណឹងចឹងណា។